Hello, សួស្តីមិត្តភក្តិទាំងអស់គ្នាឥឡូវខ្ញុំបាញ់ Free Fire មកម្លេះ Free Fire នេះខ្ញុំអត់មិត្តភក្តិទាំងអស់គ្នាខ្ញុំបាញ់ Free Fire នេះឯងនេះលេងអត់ស្នេះគេម្នាក់ឯងអត់សូវជាលេងបងលបបាញ់ Top C រួមម្លេះ Free Fire នេះលេងមែនសារបងលេងឯងប្រូទាំងអស់គ្នាមកជួយឡាក់ជួយសេម្នាក់មួយហ្នឹងលឿនធ្លាក់ខ្លាំងណាស់តើអូនសុខទុក្ខយ៉ាងណាហេស្អីគេអាទៅសេវល់លេងតោអាភ្លាវអាភ្លាវអីអាអញមិនបោកអញទេអាស្អីមិនកណាស់មិនចោលអាដាក់មិនដាក់ចោលជួយខាក្រុមហ៊ុនអញអស់ហើយក្រុមហ៊ុនអញតម្លៃណាណាជួយនឹងតម្លៃម៉ានអូនក្រុមហ៊ុនអញតម្លៃចិត្តគ្រប់ម៉ឺនហើយមិនលុំលុំណាC1 60 mét Yo Ô, sư vã slow up bro Lê bật cao tê Mà này ai nhỏ Top U từ trên một bầy sạch nào này Đi bro Chọn bộ vật lời đây bro Thật đám nào Sư vã slow up Đó này, đó này bro មិញអត់តបានលេងផងណាអត់ចេះលេងទេលោកបាញ់ថប់ជីបាញ់ទីហ្វាយដូចស្នេហ៍គេអត់មកមានកលត្រមានមានណាមកចង់លេងមិញមកលេងម្នាក់ឯងនេះជោះនៅទឹកដីអូមិនដឹងចុះកន្លែងអត់ស្គាល់ទេload ចាប់ដាំ load let's go ដល់ហើយ bro ដល់ទីតាំងចូលកន្លែងទឹកដីស្លាប់រស់ហើយប្រូគាត់ខំម្នាក់ឯងអង្គត់ត្រូវងាប់ងល់ហើយមានអ្នកជួយណាប្រូចប់ដឹងដល់ស្អីនេះប្រូហួរចាប៉ះកភ្លើងម្ដងប្រូទឹកភ្លើងខ្លីក្រើនភ្លើងខ្លីទឹកបាញ់កែបយ៉ាជាមរោចូលហើយនេះតរប់តាមរោមើលសិនបងស្អីគ្នាទៅមើលទៅសឹកភ្លើងខ្លីមុនស្គីធំសាំងគេបាញ់ងាប់អូyou
đập chạy đi chê ta bro. Nè bro anh cho vay anh mẹ mình quá bánh ở bên em rồi bị đã chơm rồi. Ngọt mà ra bro ơi, lời cổ phục nó mà.